ខ្ញុំបានជម្រាបហើយខ្ញុំបានជម្រាបថាករណីនេះដោយសារគាត់ដើរហួសបំរាមគោចរនៃការកំណត់របស់រាជរដ្ឋាភិបាលរបស់តុលារាជធានីភ្នំពេញទី2គឺគាត់មានម៉ាស់មានអីទេអញ្ចឹងគាត់យើងបានផ្ខត់ដើម្បីណែនាំគាត់បន្តទៀតអាហ្នឹងយើងខ្ញុំនឹងបញ្ជូនទៅគណៈជាការឯកភាពខណ្ឌដើម្បីគាត់ធ្វើការណែនាំរបស់បន្តទៅទៀតបាទបាទសូមអរគុណ Wigger my idol Wigger my idolមាន Myroy Hair Care អបារម្ភជាមួយនឹងបញ្ហាសរសៃសក់ Adé 20ឆ្នាំនៅកម្ពុជា Adé សម្បូរវីតាមីនជួយពង្រឹងប្រព័ន្ធការពារធ្វើឲ្យរាងកាយរឹងមាំបរិយភ្នំមាសគុណភាពនិងសោភ័ណភាពជាចម្បងពេទ្យសច្ចៈបើកម្លាំង Champion Johnson និង Champion Eye ចៃស៊ូមឺអេជាប្រចាំចៃហើយចៃទៀតពេទ្យសច្ចៈបើកម្លាំង Red End ខ្លាំងដែលមិនធ្លាប់មានបាទសូមគោរពនិងជម្រាបសួរប្រិមិត្តដែលនិយមតាមដានរាល់ព័ត៌មានទាន់ហេតុការណ៍នៃអង្គភាពព័ត៌មាន TV Facebook យើងខ្ញុំនៅវេលាម៉ោង 9:30 នាទីដែលត្រូវនឹងថ្ងៃទី20ខែមេសាឆ្នាំ2021នេះខ្ញុំបាទសមរិទ្ធីរួមជាមួយនឹងក្រុមការងារកំពុងតែមានវត្តមាននៅក្នុងផ្លូវលំមួយកន្លែងដែលស្ថិតនៅក្នុងសង្កាត់ជ្រោយច ਵਾ ខណ្ឌជ្រោយច ਵਾ ផ្ទាល់តែម្ដងដែលនៅវេលាថ្មនេះកំឡុងកងរាជរដ្ឋាភិបាលរាជធានីភ្នំពេញសហការជាមួយនឹងកំឡុងកងរាជរដ្ឋាភិបាលខណ្ឌជ្រោយច ਵਾ បានធ្វើការឃាត់នៅបរោះជនជាតិចិនម្នាក់បានធ្វើការជិះម៉ូតូដោយមិនមានពាក់ម៉ាស់ហើយនឹងល្មើសនៅបំរាមគោចររបស់អាជ្ញាធររាជធានីពេញដែលបានចេញឥឡូវនេះកម្លាំងខនរដ្ឋហាត់លោកកំពុងតែធ្វើការឃាត់បាទនេះបើជឿព័ត៌មានបឋមដែលយើងទទួលបានពីកម្លាំងខនរដ្ឋហាត់ផ្ទាល់តែម្ដងប្រិមិត្តបាទដែលលោកបានបញ្ជាក់មកក្រុមការងារហើយយើងខ្ញុំមុននេះប្រិមិត្តបាទខ្ញុំបានជម្រាបហើយខ្ញុំបានជម្រាបថាករណីនេះដោយសារគាត់ដើរហួសបំរាមគោចរនៃការកំណត់របស់រាជរដ្ឋាភិបាលរបស់ឡារីទីភ្នំពេញទី2គឺគាត់មានម៉ាស់មានអីទេអញ្ចឹងគាត់យើងបានផ្ខត់ដើម្បីណែនាំគាត់បន្តទៀតបាទខ្ញុំសូមអរគុណតែប៉ុណ្្នឹងបាទបាទម៉ាស់ដែលគាត់ពាក់នេះកម្លាំងអាវុធអានោះយើងទៅឲ្យទេបាទយើងទៅឲ្យគាត់ដើម្បីការពារទាំងអស់គ្នាឥឡូវនេះយើងនឹងផ្ខត់គាត់យកទៅណាដែរបងអានឹងយើងខ្ញុំនឹងបញ្ជូនទៅគណៈជាការឯកភាពខណ្ឌដើម្បីគាត់ធ្វើការណែនាំបងបន្តទៅទៀតបាទបាទសូមអរគុណអរគុណមែនតើបងការប្រាប់ព័ត៌មានបាទឥឡូវនេះបាទគាត់ទៅហើយបាទអរប្រិមិត្តឃើញហើយនោះឥឡូវនេះកំឡុងកងរាជរដ្ឋាភិបាលកំពុងតែធ្វើការឲ្យគាត់បកលសោម៉ូតូប្រិមិត្តបាទបកលសោម៉ូតូហើយបរោះជនជាតិចិនខាងលើនឹងឡើងលើរថយន្តរបស់កងកម្លាំងកងរាជរដ្ឋាភិបាលបាទទៅអធិការនគរបាលខណ្ឌជ្រោយច ਵਾ ផ្ទាល់តែម្ដងប្រិមិត្តបាទបាទឥឡូវនេះឃាត់យកទៅឲ្យប្រិមិត្តបាទនោះបរោះជនជាតិចិនខាងលើបាទឥឡូវនេះកំឡុងកងរាជរដ្ឋាភិបាលរាជធានីភ្នំពេញប្រសាការជាមួយនឹងកំឡុងកងរាជរដ្ឋាភិបាលខណ្ឌជ្រោយច ਵਾ ផ្ទាល់តែម្ដងបាននឹងកំពុងតែធ្វើការបាទធ្វើការឃាត់នៅបរោះជនជាតិចិនយកទៅធ្វើការសួរនាំនិងធ្វើការតាមនីតិវិធីរបស់កម្លាំងកងរាជរដ្ឋាភិបាលបន្តផងដែរប្រិមិត្តបាទឥឡូវនេះលោកកំពុងតែនាំខ្លួនយកទៅឲ្យប្រិមិត្តបាទជំរាបជូនចាស់ដោយសារកម្លាំងអន្តរាគមន៍របស់កងរាជរដ្ឋាភិបាលពេញយើងដើរល្បាតនៅក្នុងភូមិសាស្ត្ររបស់ខណ្ឌជ្រោយច ਵਾ នៅពេលដែលយើងទៅដល់ខាងចុងជ្រោយនៃខាងសុខាយើងបានឃើញគាត់អត់មានពាក់ម៉ាស់អីទេគាត់នៅឃើញសមាជិករបស់យើងគាត់ឡើងមកជិះម៉ូតូរត់តែម្ដងអញ្ចឹងកម្លាំងរបស់យើងមិនដឹងថាគាត់ជាស្អីយើងក៏ដេញតាមដើម្បីសាកសួរគាត់ហើយយើងក៏បានឃាត់បានហើយបាននាំមកកន្លែងគណៈកម្មាធិការឯកភាពខណ្ឌជ្រោយច ਵਾ ដើម្បីធ្វើការណែនាំគាត់នឹងតាមនីតិវិធីរបស់យើងសូមអរគុណតែប៉ុណ្ណឹងបាទបាទអរគុណបងអរគុណបាទបាទអរគុណមែនតើបងបាទបាទអរគុណប្រិមិត្តសម្រាប់ការទស្សនានិងការតាមដានរាល់ព័ត៌មានទាន់ហេតុការណ៍នៃអង្គភាពព័ត៌មាន TV Facebook យើងខ្ញុំបាទសវណ្ណធីរួមជាមួយនឹងក្រុមការងារគឺមានប្អូនកាប្អូនត្រាប្អូនឡុងដែលជាក្រុមការងារយើងខ្ញុំបាននឹងកំពុងតែចុះមកយកព័ត៌មានជុំវិញករណីកម្លាំងកងរាជរដ្ឋាភិបាលធ្វើការឃាត់ខ្លួននៅបរោះជនជាតិចិនម្នាក់ដែលធ្វើការជិះម៉ូតូដោយមិនមានពាក់ម៉ាស់និងល្មើសនៅបំរាមគោចរឥឡូវនេះកម្លាំងកងរាជរដ្ឋាភិបាលលោកក៏កំពុងតែធ្វើការសួរនាំជាមួយនឹងអាជ្ញាធរខណ្ឌជ្រោយច ਵਾ នៅទីតាំងរវងមូលព្រំមុខ4ដែលស្ថិតនៅក្នុងសង្កាត់ជ្រោយច ਵਾ ខណ្ឌជ្រោយច ਵਾ នៅវេលាយប់ថ្ងៃទី20ខែមេសាឆ្នាំ2021នេះផងដែរខ្ញុំបាទសវណ្ណធីរួមជាមួយនឹងក្រុមការងារសូមលំអោនកាយនិងសូមគោរពលាទុកទួលនៅទីនេះឲ្យអាជ្ញាធរលោកធ្វើការហើយព័ត៌មានលម្អិតជុំវិញការខាត់ខ្លួនបរោះជនជាតិចិនខាងលើនេះយើងនឹងធ្វើការផ្សព្វផ្សាយនៅលើ website STTVSB បន្តផងដែរសូមពុកម៉ែបងប្អូនមេត្តាខន្តីអភ័យទោសឲ្យក្រុមការងារ TV Facebook យើងខ្ញុំទាំងអស់គ្នាផងបើមានចំណុចណាលឹះលួសខ្វះខាតត្រង់ណាមិនសមរម្យឬក៏ការផ្សព្វផ្សាយព័ត៌មានខ្ញុំមានចំណុចណាលឹះលួសខ្វះខាតប្រិមិត្តសូមខន្តីអភ័យទោសផងដោយសារតែយើងធ្វើការផ្សព្វផ្សាយព័ត៌មានដោយធ្វើការ live តនេះ
សូមពុកម៉ែបងប្អូនខាន់តែអភ័យទោសផងដោយសារតែយើងធ្វើការឡាយតមមានចំណុចខ្លះយើងមានការខុសឆ្គងអីសូមពុកម៉ែបងប្អូនខាន់តែអភ័យទោសផងអរគុណណាពុកម៉ែបងប្អូនសម្រាប់ការទស្សនានិងការតាមដានខ្ញុំបាទសវណ្ណរិទ្ធីរួមជាមួយនឹងក្រុមការងារសូមរំអងកាយនិងសូមគោរពលាជាពិសេសសូមពុកម៉ែបងប្អូនមេត្តាស្ដាប់តាមការណែនាំរបស់ក្រសួងសុខាភិបាលដោយធ្វើការនៅផ្ទះបើមិនមានការចាំបាច់ទេសូមពុកម៉ែបងប្អូនមេត្តានៅផ្ទះហើយជាពិសេសមេត្តាស្ដាប់តាមការណែនាំរបស់ក្រសួងសុខាភិបាលជាប្រចាំផងដែរជាពិសេសអនុវត្តនៅវិធានការ3កុំ3ការពារទាំងអស់គ្នាជាប្រចាំអរគុណ